សម្ដេចធិបតីហ៊ុនម៉ាណែតក្រសួងហាផ្ទៃជាស្ថាប័នស្នូលមួយដែលដើរតួនាទីជាឆ្អឹងខ្នងនិងជាសេនាធិការដ៏សំខាន់ក្នុងការអនុវត្តគោលនយោបាយរបស់រាជរដ្ឋាភិបាលហាំផេមតាមពោះជាតិស្រស់ស្អាតហើយជੁੱលបានយូ រដ្ឋមហាផ្ទៃគឺជាស្ថាប័នស្នូលមួយរបស់រាជរដ្ឋាភិបាលដែលដើតតួនាទីជាឆ្អឹងខ្នងនិងជាស្នាធិការដ៏សំខាន់ក្នុងការអនុវត្តគោលនយោបាយរបស់រាជរដ្ឋាភិបាលជាពិសេសការរក្សាការពីសុខសន្តិភាពសម្រាប់ធនធានសាធារណៈសวัสดิភាពសង្គមនិងការផ្តល់សេវារដ្ឋបាលជូនប្រជាពលរដ្ឋ នេះគឺជាការគូបញ្ជាដរដងឧត្តមកំពុងខ្ពស់របស់សម្ដេចមហាបរវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាក្នុងពិធីបិទសនนิบาតត្រួតពិនិត្យលទ្ធផលការងារឆ្នាំ2023និងលើកទីដៅការងារឆ្នាំ2024របស់ក្រសួងមហាផ្ទៃនេះរសៀវថ្ងៃទី29ខែកុម្ភៈឆ្នាំ2024នេះ ដោយຈັດតុកស្នេប័តក្រសួងមហាផ្ទៃថាជាឱកាសដ៏មានស្រាក់សំខាន់សម្រាប់ភិក្ខុពាក់ព័ន្ធជួបជុំគ្នាពិនិត្យឡើងវិញនូវសមត្ថផលចំណុចខ្វះខាតនិងបញ្ហាប្រឈមជាឧបសគ្គក្នុងការអនុវត្តការងារគន្លងមកសម្ដេចធិបតីបានមានប្រសាសន៍ទៀតថាក្រសួងមហាផ្ទៃបានដើការទូនីតិជាស្ពានផ្សារភ្ជាប់គោលនយោបាយថ្នាក់ជាតិដែលបានដាក់ចេញដោយរាជរដ្ឋាភិបាលទៅជាការអនុវត្តដែលភិក្ខជនធ្វើឡើងដោយរដ្ឋបាលថ្នាក់ក្រោមជាតិដែលនៅជាប់ផ្ទាល់ជាមួយនឹងប្រជាពលរដ្ឋនៅមូលដ្ឋាន សម្ដេចបានសង្កត់ធ្ងន់ថាប៉ិទ្ធណាស់គោលនយោបាយឬផែនការអាចនៅត្រឹមតែលើក្រដាសតែប៉ុណ្ណោះប្រសិនបើគ្មានអ្នកយកតអនុវត្តហើយការអនុវត្តនោះទៀតសោតក៏នឹងមិនទៅបានជោគជ័យនោះទេប្រសិនបើគ្មានស្ថាប័នរួមជាអ្នកដឹកនាំស្របស្ររួល ពេលវេលាអធិបតីនោះដែរសម្តេចធិបតីប្រមុខរាជរដ្ឋាភិបាលកម្ពុជាក៏បានកោតសរសើរនិងវាដំណ័យខ្ពស់ចំពោះថ្នាក់ដឹកនាំនិងកងកម្លាំងនគរបាលជាតិមន្ត្រីរដ្ឋបាល Civl មន្ត្រីពន្ធនាគារនៃกระทรวงហាផ្ទៃព្រមទាំងរដ្ឋបាលថ្នាក់ក្រមជាតិដែលបានខិតខំប្រឹងប្រែងប្រកបដោយស្មារតីទទួលខុសត្រូវខ្ពស់រហូតសម្រេចបានសមិទ្ធផលចិត្តច្រើនក្នុងឆ្នាំ2023កន្លងទៅនេះ ជាស្ដែងក្នុងរយៈពេល6ខែដំបូងនៃរាជរដ្ឋាភិបាលនីតិកាលទី7នៃរដ្ឋាភិបាលក្រសួងសាធារណការសម្រាប់បានសម្បត្តិផលថ្មីៗតាមរយៈការបន្តពង្រឹងប្រសិទ្ធភាពក្នុងការដឹកនាំការងាររបស់ខ្លួនដើម្បីបំរើប្រជាជនឲ្យបានកាន់តែប្រសើរ សម្ដេចប្រមុខរដ្ឋាភិបាលក៏បានបញ្ាញ់ការកត់សម្គាល់ចំពោះការរៀបចំដោយអនុវត្តផែនការយុទ្ធសាស្ត្រស្ដីពីការលើកកំពស់ការគ្រប់គ្រងរដ្ឋបាលដែនដីសន្តិសុខជាតិសម្ដាប់ធនបសាធរណៈនិងសុវត្ថិភាពសង្គម2024-2028របស់ក្រសួងមហាផ្ទៃដែលជាផែនទីបញ្ញត្តិបញ្ញត្តិដើម្បីឈានជំុញទៅសម្រេចបាននូវបេសកកម្មដ៏ចម្បងរបស់ក្រសួងក្នុងការរួមចំណែកដល់ការសម្រេចបាននូវកម្មវិធីនយោបាយនិងយុទ្ធសាស្ត្របញ្ចកោនដំណាក់កាលទី1របស់រាជ តរភិបាលនីតិកាទី7នៃរដ្ឋាភិបាលសម្តេចធិបតីនាយករដ្ឋមន្ត្រីបានគូបញ្ជាក់ធិថាការរៀបចំឲ្យមានផែនការយុទ្ធសាស្ត្រនេះគឺជាការកំណត់នៅចក្ខុវិស័យមួយច្បាស់លាស់និងត្រឹមត្រូវជាមួយនឹងការដាក់ចេញនៅយុទ្ធសាស្ត្រធំធំចំនួន6ដោយកំណត់នៅសូចនាករកលក្ខណៈដែលត្រូវសម្រាប់ក្រមគោលនយោបាយជាមូលដ្ឋានចំនួន5និងអភិក្រមទាំង5របស់រាជរដ្ឋាភិបាលគឺឆ្លោះកញ្ចក់ងូតទឹកដុសក្អែព្យាបាលនិងវះកាត់ ការងារគណៈតម្រុងវិមជ្ឈការនិងវិសហមជ្ឈការក៏ត្រូវបានសម្ដេចធិបតីបង្ហាញការកត់សម្គាល់ជីវិតជាមានដែរចំពោះវឌ្ឍនភាពនៃការសម្ដេចបាននូវសមិទ្ធផលនានាជាច្រើនដែលក្នុងនោះរចនាសម្ព័ន្ធប្រព័ន្ធគ្រប់គ្រងនិងនីតិវិធីបំពេញការងាររបស់រដ្ឋបាលថ្នាក់ក្រោមជាតិត្រូវបានរីកចម្រើននិងពង្រឹងជាបន្តបន្ទាប់ទាំងក្នុងការអភិវឌ្ឍស្ថាប័នការអភិវឌ្ឍសមត្ថភាពធនធានមនុស្សនិងប្រសិទ្ធភាពនៃការអនុវត្តការងារដើម្បីធានាដល់ការលើកកម្ពស់គុណភាពនិងប្រសិទ្ធភាពនៃការផ្តល់សេវាសាធារណៈ ក្នុងការអភិវឌ្ឍមូលដ្ឋានឆ្លើយតបនិងតម្រូវការនឹងការដោះស្រាយបញ្ហាប្រឈមជូនប្រជាពលរដ្ឋបានតាន់ពេលនិងចំគោលដៅនៃបញ្ហា តាមរយៈកំណែតម្រងនេះសម្ដេចធិបតីបានមានប្រសាសន៍ថារដ្ឋបាលថ្នាក់ក្រមជាតិនីមួយៗកាន់តែមានសមត្ថភាពនិងលទ្ធភាពបណ្ដើបណ្ដើក្នុងការផ្ដល់សេវានិងការដោះស្រាយបញ្ហាជូនប្រជាពលរដ្ឋក្នុងដែនសមត្ថកិច្ចរបស់ខ្លួនការផ្ទីមុខងាត្រូវបានធ្វើឡើងជាបណ្ដើបណ្ដើទៅឲ្យរដ្ឋបាលថ្នាក់ក្រមជាតិតាមប្រភេទនីមួយៗដែលក្នុងនោះមានមុខងាចំនួន2ដែលត្រូវបានផ្ទីទៅឲ្យរដ្ឋបាលថ្នាក់ក្រមជាតិឲ្យតម្រូវឲ្យមានការយកចត់ទុកដាក់នឹងការផ្ដល់នៅអធិភាពខ្ពស់ក្នុងនីតិកាទី5 នេះគឺមុខងារវិស័យសុខាភិបាលនិងមុខងារវិស័យអប់រំក្នុងឱកាសនោះដែរសម្តេចធិបតីនាយករដ្ឋមន្ត្រីក៏បានសម្តែងនូវការដឹងគុណចំពោះសម្តេចកុលាហោមសកេញអតីតអបកនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីกระทรวงសុខាភិបាលដែលក λον មកបានដឹកនាំกระทรวงសុខាភិបាលប្រកបដោយភាពប៉ិនប្រសប់ក្នុងរយៈពេល6អាណត្តិនៃរាជរដ្ឋាភិបាលចាប់ពីឆ្នាំ1993ដល់ឆ្នាំ2023 សម savage... so, like, ្ដេចធិបតីនាយករដ្ឋមន្ត្រីបានមានប្រសាសន៍ទៀតថាសម្ដេចក្លាហោមបានតស៊ូចំណេះក្រុមឧបសគ្គនិងសម្ដេចបានជ وق ចិត្តល َيْ បេសកកម្មធំធំពាក់ព័ន្ធនឹងការចូលរួមថែរក្សាសកលសន្តិភាពអធិបតេយ្យជាតិបូរណភាពទឹកដីស្ថិរភាពនយោបាយនិងការថែរក្សាការពៀសន្តិសុខជាតិស្ដាប់ធ្នាប់សាធរណៈនិងសវត្ថិភាពសង្គមបានយ៉ាងល្អដែលធានាបាននឹងការរស់នៅដ៏សុខសាន្តរបស់ប្រជាពលរដ្ឋក៏ដូចជាធានានឹងសន្តិសុខសម្រាប់ការបោះឆ្នោតកិច្ចប្រជុំធំធំនិងប្រតិការអន្តរជាតិ លីនីនៅក្នុងប្រទេសកម្ពុជាដោយលูลនិងជោគជ័យ មុននឹងបញ្ចប់សម្តេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាក៏បានផ្តល់អនុសាសន៍ឲ្យក្រសួងសាធារណការផ្ទៃបន្តយកចិត្តទុកដាក់ក្នុងការងារប្រជាប្រឆាំងគ្រោះញៀនខុសច្បាប់ឲ្យកាន់តែសកម្មផលផុសនៅតាមមូលដ្ឋាននិងនៅតាមក្រសួងស្ថាប័នត្រូវបន្តពង្រឹងការអនុវត្តច្បាប់ចរាចរផ្លូវគោកឲ្យបានមឹងម៉ាត់សម្ដៅកាត់បន្ថយឲ្យបានជាអតិបរមានៅគ្រោះថ្នាក់និងផលប៉ះពាល់ដល់អាយុជីវិតទ្រព្យសម្បត្តិរបស់ប្រជាពលរដ្ឋនិងបន្តុករបស់សង្គមនិងត្រូវបន្តគ្រប់ក្រង ត្រួតពិនិត្យនិងចាត់វិធានការបង្ក្រាបឲ្យបានម៉ត់ចត់នៅបៃនស៊ីសុងខុសច្បាប់គ្រប់ប្រភេទនៅតាមមូលដ្ឋានសម្ដៅរក្សាសន្តិសុខសុវត្ថិភាពរួមចំណែកលើកម្ពុជាជីវភាពរស់នៅនិងភៀបសក្ដំរូម៉ានីរបស់ប្រជាពលរដ្ឋនិងសង្គមជាតិហាំថេមនាំព័រជាតិស្រស់ស្អាតហើយជួយបានយូ